និយាយអំពីអឺ Messi Ronaldo ណាគេនិយាយបាទពីអ្នកបាទអញ្ចឹងយើងនិយាយបន្តិចទៅសម្រាប់ Ronaldo និង Messi ហេតុអីបានបច្ចុប្បន្នគឺហាក់បីដូចជាមិនសូវជាមានប្រធានបទនៅក្នុងការលើកឡើងទី1គឺសម្រាប់គាត់ទាំងពីរនាក់បានចាក់ចេញឆ្ងាយពីតំបន់អឺរ៉ុបការចាក់ចេញឆ្ងាយពីតំបន់អឺរ៉ុបគឺមានន័យថាការប្រកួតប្រជែងរបស់គាត់គឺត្រូវបានផុតពីខ្សែភ្នែករបស់អ្នកទស្សនាបើសិនជាយើងនិយាយអំពីការប្រកួតប្រជែង League នៅក្នុងប្រទេសអង់គ្លេស League នៅក្នុងប្រទេសអាមេរិកគឺស្ថិតនៅក្នុង ranking ខ្ពស់ណាស់បាទបើប្រៀបធៀបជាមួយនឹងអារ៉ាប៊ីសាអូឌីតគឺរឹតតែខ្ពស់ទៅទៀតអញ្ចឹងមានន័យថាសម្រាប់ ranking របស់ League នេះគឺវាជះឥទ្ធិពលទៅដល់ការប្រកួតប្រជែងបើប្រៀបធៀបការប្រលេងនៅអឺរ៉ុបគឺមានការប្រកួតប្រជែងខ្លាំងបាទអញ្ចឹងពួកគាត់ត្រូវបានចាក់ឆ្ងាយពីការប្រកួតប្រជែងធំទី1ទី2បើសិនជាយើងនិយាយអំពីសារព័ត៌មានគឺភាគច្រើនគឺសម្បូរនៅក្នុងតំបន់អឺរ៉ុបបើប្រិយមិត្តមើលទៅមើលការប្រកួតរបស់ Cristiano Ronaldo នៅអារ៉ាប៊ីសាអូឌីតសួរតែមានព័ត៌មានអីច្រើនទេអត់មានទេព្រោះដោយសារអីភ្នាក់ងារសារព័ត៌មានគឺភាគច្រើនគឺសម្បូរនៅអឺរ៉ុបបាទអញ្ចឹងសួរថាតើមានព័ត៌មានចរចាឆ្លេឆ្លាអីច្រើនទេតាក់ទងជាមួយនឹងរឿង Ronaldo អត់មានទេបាទអញ្ចឹងកីឡាករលេងមិនមានកីឡាករអត់អត់យើងត្រឡប់ទៅលើមាន Lionel Messi ក៏ដូចគ្នាបច្ចុប្បន្នគឺចាត់ទុកថាវាជារឿងមួយដ៏អស្ចារ្យហើយដែល Lionel Messi ទៅកាន់សហរដ្ឋអាមេរិករហូតបានទទួលបាទបានពីនាយករដ្ឋពីប្រធានាធិបតីបាទលោក Joe Biden បាទអឺដូចជាអ្នកដែលជួយលើកតម្កើងក៏ដូចជាជួយឲ្យវិស័យបាល់ទាត់នៅក្នុងសហរដ្ឋអាមេរិកគឺទុះឡើងអញ្ចឹងណាបាទវត្តមានរបស់គាត់គឺបានជួយទៅលើបាទបាល់ទាត់របស់សហរដ្ឋអាមេរិកតែប៉ុណ្្នឹងឯងហើយបើសិនជាយើងនិយាយពីការប្រកួតប្រជែងក៏មានភាពតានតឹងដែរបាទហើយការលេងនៅលីកនៅក្នុងសហរដ្ឋអាមេរិកគឺពិបាកនឹងយល់ទៀតក្រុមគឺត្រូវបែងចែកខាងជើងខាងត្បូងបាទអ្នកដែលមានលេខល្អត្រូវអ្នកដែលនៅខាងលើនោះត្រូវប្រកួតជាមួយអ្នកនៅខាងក្រោមប្រហែលប្រកួតស្អាតសឹងតែនិយាយថាពិបាកនឹងមើលសឹងតែមិនចង់យល់ទៅទៀតបាទសឹងតែមិនចង់យល់ទៅទៀតបាទអញ្ចឹងអ្វីគ្រប់យ៉ាងរបស់ពួកគាត់គឺព័ត៌មានគឺវាមានតិចអញ្ចឹងបើសិនជាលើកគាត់យកមកធ្វើប្រធានបទគឺមានតែរឿងដដែលដដែលវាអត់មានអីទេបាទវាអត់មានអីប្លែកវាមានតែរឿងដដែលដដែលអមានតែ Lionel Messi រកគ្រាប់បាល់បានហើយអាស៊ីបានហើយអមានតែ Ronaldo រកគ្រាប់បាល់បានហើយចិត្តបានគ្រប់1000គ្រាប់ហើយនៅអាជីពហើយតែប៉ុណ្្នឹងបាទវាអត់មានអ្នកតាមប្រមាញ់ដូចជាគាត់នៅអឺរ៉ុបទេបាទបើគាត់នៅអឺរ៉ុបវិញអូមានអ្នកតាមប្រមាញ់សំបីតែដើរទៅណាក៏គេបានសម្ភារក៏គេដឹងដែរបាទចំណុចនៅណៃហ្នឹងបាទ។